បាទខ្ញុំបាទម៉ៃកមុកឬក៏មុកសំអល់រស់នៅក្នុងសហរដ្ឋអាមេរិកសូមគោរពជំរាបសួរចំពោះបងប្អូនទស្សនិកជនឬក៏បងប្អូនសប្បុរសជនកំពុងតែតាមដានទស្សនានៅខ្សែវីដេអូរបស់ពួកយើងខ្ញុំទាំងអស់គ្នានៅក្នុងវេលានេះបាទហើយនេះប្រវត្តិរឿងរ៉ាវរបស់ប្អូនប្រុសព្រំពិសិដ្ឋហើយបងវ៉ាន់អិនបានទៅពីសហរដ្ឋអាមេរិកបានទៅជួបគ្នានៅឯស្រុកខ្មែរហើយរវុធក៏អាចនាំគាត់ទៅជួបទៅដល់ប្អូនព្រំពិសិដ្ឋអ្នកទាំងអស់គ្នាក៏បានដឹងហើយថាប្អូនប្រុសព្រំពិសិដ្ឋដែលត្រូវបានប្រពន្ធរត់ចោលហើយយកកូនម្នាក់រពឹសណាស់អាបួយនោះគឺថាយកមកទម្លាក់ឲ្យគាត់ហើយរវុធជួបជាលគ្រាដំបូងគឺគាត់ធ្វើតូបដាក់កង់ទៅជាមួយកូននោះដើម្បីរើសអេតចាយហើយទី2មកក៏បានជួបគាត់ដែរប៉ុន្តែនៅក្នុងគណៈនេះផងដែរនេះជាលើកទី3ហើយដែលបានជួបប្អូនព្រំពិសិដ្ឋហើយឃើញគាត់មានការច្នៃកង់អ្វីផ្សេងផ្សេងបានច្រើនណាស់បាទគាត់មានការច្នៃប្រឌិតនិងខិតខំប្រឹងប្រែងដែលរវត់ជូនទៅដល់គាត់ជំនួយនៅក្នុង40ដុល្លារគាត់អាចបង្កើតនៅអ្វីៗដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនបាទហើយអញ្ចឹងក៏សូមបងប្អូនទាំងអស់គ្នាចូលរួមទស្សនាជាមួយនឹងសកម្មភាពការធ្វើសប្បុរសធម៌នេះជាមួយនឹងពួកយើងខ្ញុំទាំងអស់គ្នាបាទបាទខ្ញុំបាទសូមគោរពនឹងជំរាបសួរបាទទៅកាន់ពុកមីងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសាជាថ្មីម្ដងទៀតបាទបាទខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនពុកមីងជាតាទាំងអស់គ្នាបាទបាទថ្ងៃនេះដែរគឺខ្ញុំបានធ្វើដំណើររួមគ្នាបាទជាមួយនឹងអ៊ំស្រីដែលគាត់បានជួយទីសហរដ្ឋអាមេរិកបាទទីក្រុង Washington State បាទហើយខ្ញុំបានស្វាស្វែងថ្ងៃនេះគឺខ្ញុំបានស្វាស្វែងរកបាទខាងបងប្រុសព្រំពិសិដ្ឋបាទដល់ពូមីងពុកម៉ែបងប្អូនបានជ្រាបម្ដងរួចមកហើយថាគាត់គាត់ជាអ្នករឿងចាយតាមរយៈកង់នេះពូមីងហើយគាត់មានកង់កូនរោងមួយសម្រាប់កូនប្រុសទូរបស់គាត់នេះជីនៅក្នុងកង់នេះបាទហើយចឹងហើយក៏លោកអ៊ំស្រីបាទបាទលោកអ៊ំស្រីផ្ទាល់តែម្ដងហើយនឹងស្វាមីរបស់លោកអ៊ំគឺលោកអ៊ំប្រុសសខនលក្ខណ៍បាទសខនលក្ខណ៍ទាំងអ៊ំស្រីបាន់អ៊ីនបាទតែគាត់មានចិត្តអាណិតអាសូរអ៊ំភូមិញបាទតែគាត់បានទស្សនានៅវីដេអូរបស់ខ្ញុំតែទូលំទុកបងប្រុសព្រំពិសិដ្ឋឥឡូវនេះគាត់មានចិត្តអាណិតអាសូរមកកាន់បងប្រុសព្រំពិសិដ្ឋហើយគាត់បានធ្វើដំណើរផ្ទាល់ពីសហរដ្ឋអាមេរិកមកតែម្ដងបាទដើម្បីមកជួបនឹងបងប្រុសព្រំពិសិដ្ឋបាទអញ្ចឹងខ្ញុំណែនាំឲ្យស្គាល់បងគាត់ជាម្ចាស់ជំនួយដែលរស់នៅសហរដ្ឋអាមេរិកបាទគាត់ជើញមកផ្ទាល់តែម្ដងបាទឥឡូវនេះដើម្បីឲ្យអ៊ំភូមិជ្រាបឲ្យច្បាស់ម្ដងទៀតពីព្រោះថ្ងៃនេះគឺខ្ញុំមកឃើញនិយាយខ្លែងបាទផ្លែកាគាត់កងវត្តដែលគាត់មានខ្ញុំមានអារម្មណ៍ដែរផ្លៃពីជាមុនបាទមុនក៏ប្រើកងហើយឥឡូវក៏មានប្រទេសអញ្ចឹងហ្នឹងមុំឯងបាទបាទយកណៃណៃណៃបណ្ឌិតមើលទៅឃើញរីចម្រើនម្ដងទីម្ដងទីបាទបាទមានសួរបងប្អូនបាទហើយមកយាយសុខសប្បាយទេសុខសប្បាយហើយខ្ញុំកង់ទៅរកដល់ក្នុងមិនអត់រយៈពីកោផៃទេណាអត់ឃើញហើយសម្រាប់សំណុំបាទហើយមកសំណុំនៅដល់ក្រុមដៃកាសាអញ្ចឹងបងបាយនេះបងបាយនេះហើយអញ្ចឹងហើយបងអីយកបាននេះក្រៃនឹងអត់បានខាងទេទៅពុកតោកខោអីទៅតាមទៀតយ៉ាងនេះ
កូនដាក់អង្គុយក្រោយទេព្រោះយើងមុននេះបងបាទហើយបងឲ្យឆ្នៃឆ្នៃខ្លួនឯងហ្នឹងម៉ូតអីបងខ្លួនឯងទាំងអស់អស់ហ្មងហ្មងហើយបងឆ្នៃប៉ុណ្ណឹងអស់ហ្មងអូអស់ល្មមទេអស់ size of the line អស់ល្មមតែបាយគាត់យើងមុនមកណាបាទយ៉ាងไงហើយបានដៃបានអីមកណាខ្លួនឯងពេញទេហើយចុចនេះចុចខ្លួនឯងបាទហើយយើងនេះអត់អត់ធ្វើយន្តទេបាទបងមកពេញទេមកទឹកនេះមកបាទគាត់គាត់ឆ្លាតបងគាត់គាត់ទិញឲ្យខ្ញុំកង់អូបាទកង់ពីរបស់ចោលទីនេះខ្ញុំមកដាក់ចូលក្នុងហាងទីនេះមិនយ៉ាងមកគាត់ដែរបាទគេជួលគេកូនគាត់ទីបានជួលបាទយ៉ាមានភ្លើងទៀតអូសអីឌីនេះណាឌីនេះអាហ្នឹងកុំឲ្យគេបុក200បងបាទបាទលោកវាអត់ទៅរយហ្មងបាទតែឆ្នៃណងតែតែឆ្នៃហ្នឹងហើយឥឡូវអ៊ំស្រីគាត់មកផ្ទាល់ហើយជាពិសេសអ៊ំប្រុសដែលជាស្មារតីរបស់អ៊ំស្រីគាត់មានចិត្តអនុញ្ញាតមែនទេបាទហើយឥឡូវគាត់ជួយមកផ្ទាល់ជួបផ្ទាល់ហើយបាទអញ្ចឹងអ៊ំស្រីមានពាក្យបញ្ជាគួរមកផងដែរអត់ចេះគួរមកអូនឯងបាទមិនសួរទៅសួរថាមួយទៀតពីព្រោះថ្ងៃនេះគឺខ្ញុំមកពេញនិយាយខ្លែងបាទថ្ងៃយកាគាត់កង់គាត់ព្រមតែគាត់មានខ្ញុំយកអរងតែខ្លែងពីទីមុនបាទពីមុនគាត់ប្រើកង់ហើយឥឡូវគាត់មានប្រទេសអញ្ចឹងហ្នឹងមកវិញបាទគាត់ខ្លួនឯងគាត់ឆ្នៃឆ្នៃប្រឌិតមើលទៅឃើញរីចម្រើនម្ដងតិចម្ដងតិចបាទបាទមានសួរបងប្អូនបាទបាទមកយាយសុខសប្បាយទេសុខសប្បាយហើយខ្ញុំខំទៅរកដល់ក្នុងមិនយកទីកោផៃទេណាអត់ឃើញហើយស្រាប់មកសំណំបាទហើយមកសំណំនៅក្នុងដើមកាជាខ្ញុំចូលអត់បានអញ្ចឹងសុខសប្បាយទេបងសុខសប្បាយទេហើយអញ្ចឹងហើយមកអីនៅដើមនេះខ្លះហ្នឹងអត់បានទេគេពុំតបខោអីមានកូនដាក់អង្គុយក្រោយទេព្រោះយើងមុននេះបងបាទហើយបងឲ្យឆ្នៃឆ្នៃខ្លួនឯងហ្នឹងម៉ូតអីបងខ្លួនឯងទាំងអស់អស់ហ្មងហ្មងហើយបងឆ្នៃប៉ុណ្ណឹងអស់ហ្មងអូអស់ល្មមទេអស់ size of the line អស់ល្មមតែបាយគាត់យើងមុនមកណាបាទយ៉ាងไงហើយបានដៃបានអីមកណាខ្លួនឯងពេញទេហើយចុចនេះចុចខ្លួនឯងបាទហើយយើងនេះតែមកអត់ធ្វើយន្តទេបាទបងមកពេញទេមកទឹកនេះមួយខ្ញុំចង់ឡើងទៅណោចែកចាប់ហើយយកមកដាក់មកដាក់ទៅអូយកមកធ្វើចំឡងអញ្ចឹងដែរ
ែខាងនោះមិនចឹងដែរបងឲ្យឆ្លាតមែនបងឆ្លាតមែនបាទបាទគាត់គាត់ឆ្លាតបងគាត់គាត់ទិញឲ្យខ្ញុំកង់អូថាកង់ពីវត្តចោលទៅនេះខ្ញុំមកដាក់តផងថាគេមិនយ៉ាងមកគាត់ដែរបាទគេគួរជិះកង់គាត់ពីបានគួរបាទយ៉ាមានភ្លើងទៀតអូសអីឌីទៀតអូសអីឌីអានេះក៏មកគេបុកពីដោយបងបាទកង់គេក៏ស្ដាយព្រើព្រើជាម៉ាស៊ីនមកទៀតកង់គាត់គេមកដាក់ម៉ាស៊ីនបាទលោកវាអត់ទៅរយមកបាទគាត់ស្ដាយឆ្នៃណោមស្ដាយឆ្នៃហ្នឹងហើយឥឡូវអ៊ំស្រីគាត់មកផ្ទាល់ហើយជាពិសេសអ៊ំប្រុសដែលជាស្មាមីរបស់អ៊ំស្រីគាត់មានចិត្តអាណិតហើយមែនទេបាទហើយឥឡូវបាទនិយាយមកផ្ទាល់ជួបផ្ទាល់ហើយបាទអញ្ចឹងអ៊ំស្រីមានពាក្យបញ្ជាក់ជូនមកគាត់ទេអត់ចេញខ្លួនហ្នឹងណាបាទមិនសួរទៅសួរថាមួយខ្ញុំក៏ចង់សួរបងម្ដងទៀតបាទដើម្បីឲ្យអ៊ំមីជ្រាបឲ្យកាន់តែច្បាស់អំពីឈ្មោះបងក៏ដូចជាអាយុហើយពីមុនគាត់ធ្វើអីទៅហើយខ្ញុំទួនពីរដងហើយអង្គមីងតែថ្ងៃនេះគឺកន្លងអង្គមីងពុកម៉ែបងប្អូនខ្លះគាត់ទៅតែទស្សនាគាត់អត់ដឹងណាខ្ញុំចង់ឲ្យបងជាក់ម្ដងទៀតតើបងមានឈ្មោះដែរបងខ្ញុំឈ្មោះព្រំពិសិដ្ឋបងណាបាទហើយមានអាយុប៉ុន្មានហើយបង53ឆ្នាំបងណាហើយមានកូនពីរនាក់ហើយត្រូវបានប្រពន្ធយកកូនមួយទៅបាត់ហើយហើយក៏គេរត់ចោលបាត់ដែរអញ្ចឹងហ៎អើអត់តន់អរបានថ្មីបងអត់តន់បានអរអើបាទដល់អង្គមីបានជ្រាបម្ដងរួចហើយថាគាត់ជាតៃកុងឡានបាទជាកុងឡានអេឬក៏ឡានបែនអីចឹងណាបាទប៉ុន្តែគាត់អត់អាចធ្វើកិច្ចការរបស់បាននេះដោយសារគាត់ជាប់កុងហើយគាត់លពឿនអង្គមីនេះគាត់លពឿនណាហើយមិនអាចគាត់ទៅសម្ញាម្ដាយគាត់សម្ញាអត់ចាស់ដែរដោយសារកូនលពឿនហើយម្ដាយចាស់ទៅហើយបាទអញ្ចឹងគាត់នៅជាប់កូនគាត់អត់អាចទៅធ្វើអីបានទេអង្គមីគាត់មានតែសម្រាប់ចិត្តមួយយ៉ាងគឺដើររៀបចាយបាទបាទដើម្បីបានប្រាក់ទៅចាប់នៅជីវភាពចាប់កូនបាទហើយណាមួយគាត់មានជំងឺនៅក្នុងខ្លួនផងហើយឥឡូវគឺតែជាណាបងជំងឺបងជំងឺក៏មានឆ្នាំដែរចុកតមខ្លះបងតែស្គរកំហុសស្គរបាទបើឡើងជិតស្គរយើងវាហុកអំបិលវិញហ្នឹងតែខាងឡើងបាទនេះមកនិយាយតមបងតមឲ្យបាយបាយយើងឆ្លងអូពីចាននេះយើងខយទៅដល់ចានអញ្ចឹងណាបាទជិះយូរមកជិះយូរហូបបន្លែបានច្រើនបន្លែណាបាទហើយហូបទឹកច្រើនច្រើនបាទហើយពីការទៅនេះបងឯងឆ្នៃឆ្នៃអឺឆ្នៃដល់ខ្លួនឯងប៉ុនក៏យកទៅឲ្យជាងគូវិញអូវាចង់យកយើងហ្នឹងអាគំរូគូប្លង់ម៉ូតឯងនៅលើយើងហ្នឹងអា design stop អីទៅលើយើងហ្នឹងអូបាទហើយនេះម៉ូតគេហៅម៉ូតអីបងម៉ូតអីម៉ូតម៉ូតតែគោឬក៏ម៉ូតតែសេះបាទមូតមូតរមណា
តើការហូបចុះពួនអត់ទេពួនណែណែឥឡូវនេះក៏មិនខ្វះខាតនឹងមុនដែរបងណែបាទហើយតែគោលម្ដងថាចង់ចាំទាចាំមិននោះមានថាវិការខ្លះនៅត្រង់ត្រង់ណែណែបងជួយបាយទៅខាងកាមេរ៉ាបងហើយអត់ទាន់សំម៉ាណែចង់ឲ្យមើលប្រាជ្ញាសំម៉ា50បងបានណែអូកាតនសំបីណាបានហើយទីគូទៀតឯងនៅនេះកាតាពុកមើខ្ញុំណាយជឿទៅកាតាពុកមើកាតាពុកមើកាតាពុកមើតាម $10 វិញ $10,000 មក $10,000 ទៀតអញ្ចឹងអាតានការសំកាន់តែខោចទៀតអញ្ចឹងអឺហើយទៅចាយនឹងអាយជាប្រចាំហ្នឹងមួយថ្ងៃបានប៉ុន្មានហើយជាប្រចាំហ្មងណា10000ហើយឡើងដល់20000ហើយដឹងថាមានកំប៉ុងហ្នឹងមានដបរើរាល់ថ្ងៃអញ្ចឹងមកអត់ទេមានកំប៉ុងយកថ្ងៃតិចហ្មង6 kg បាទហើយដបហ្នឹងទៅរើពាកច្រើននៅតាមកំណោសម្រាមឬក៏នៅតាមចាំផ្ដោតដែលតាមចាំស្មារតីរហូតព្រោះអត់ទៅជាងចូលភូមិវិញបាច់តែបាច់តែកម្មបាទចាំស្មារតីអូខេបាទហើយតាមកណ្ដោសម្រាមកណ្ដោអីហ្នឹងមកឲ្យទៅរើតែទេហើយទៅកូនមានចូលទៅកណ្ដោសម្រាមមកនេះតោះហើយបងឲ្យចូលទៅធ្វើនឹងបងឲ្យមានពាក្យអមាស់អត់បងបាទពាក្យអមាស់ហើយដៃទៅពាក្យព្រមដែរបងមានកូនដៃនៅបាទពាក្យព្រមដៃហើយបងឲ្យមានសម្ពូពោធិ៍ពោធិ៍ម្ដងទេហើយបងឲ្យដាក់ទឹកលាងទៅដែរនឹងដើម្បីចាក់មេរោបងបាទជាជួយស្កាត់ទៅដែរជួយពេកឡើយយើងយកដល់ថាយើងជួយអីបាទតោះវាតាមគាត់យើងឆ្លងមេរោគពីសម្រាមពីអីយើងអត់ដឹងខ្លួនអាហ្នឹងណាអាហ្នឹងជាគីតកលាក់មុខបាទគីតកលាក់មុខអាហ្នឹងសុខភាពជាចម្បងកាលណាដែលមានសុខភាពល្អហ្មងឯងដូចយើងទៅធ្វើអីក៏បានដែរយើងក៏គិតអីក៏ចេះដែរហើយកាលណាមានលុយហើយអត់មានសុខភាពនឹងទៅធ្វើអីចេះទៅវាអត់នៃបងអត់នៃអូយើងមានលុយច្រើនយើងចង់តែញ៉ាំអីក៏ញ៉ាំអត់កើតញ៉ាំតមិនបែរឲ្យតមតែញ៉ាំប្រកងបែរឲ្យតមបាទតែញ៉ាំតែគោទៅដល់តអញ្ចឹងញ៉ាំបានតែបន្លែគេមានលុយក៏អត់មានលុយអញ្ចឹងតែបើសុខភាពយើងល្អគឺថាយើងញ៉ាំបានឆ្ងាញ់គ្រប់ទៅបានហើយណ៎ហើយថ្ងៃនេះគាត់ថាខ្ញុំជួយក្រៅរំលឹកទេបងបាទព្រោះខ្ញុំជាប្អូនទេបាទជាអ្នកដឹងក៏មិនបានគ្រប់គ្រួយជាងបងដែរបងចាក់ទុកជាងបាទហើយអង្គមីងទុកមកបងប្អូនបាទថ្ងៃនេះគឺខ្ញុំមានជំនួយឧបត្ថម្ភបាទជំនួយឧបត្ថម្ភតាមរយៈអ៊ំស្រីដែលគាត់ជឿញពីសហរដ្ឋអាមេរិកបាទតែគាត់ជួយទៅកាន់តែបងប្រុសហើយក្នុងនោះផងខ្ញុំមានជំនួយឧបត្ថម្ភបងស្រីចិត្តធေါ်ដែលរស់នៅប្រទេសសហរដ្ឋអាមេរិកបាទក៏គាត់បានផ្ញើថវិកាតាមរយៈខ្ញុំមកជួយទៅដល់បងប្រុសផងដែរបាទបាទអញ្ចឹងបងថ្ងៃនេះគឺមានបងស្រីចិត្តធေါ်ក៏រស់នៅសហរដ្ឋអាមេរិកទេបងបាទគាត់នៅ Pennsylvania បាទនៅរដ្ឋ Pennsylvania សហរដ្ឋអាមេរិក
ដែលគាត់ឧបត្ថម្ភជួយបងព្រមពិសិដ្ឋដើម្បីឲ្យគាត់មានថាបការគាត់ចិញ្ចឹមកូនបាទបាទនឹងមានថាបការសម្រាប់គាត់ធ្វើដើមទុនបីផ្សេងផ្សេងណាបាទចំនួន100ដុល្លារបាទគាត់ជូនលោកបងហើយបងស្រីដែលចិត្តធំគឺគាត់ឈ្មោះបងស្រីរុំបាទបងស្រីរុំនិងប្តីឈ្មោះស្វាមីគាត់ឈ្មោះម៉ៃបាទដែលគាត់នោះនៅផេនសវិញ្ញាដែរបាទដែលគាត់ចូលរួម50ដុល្លារនិងលោកបងសរិនលីយ៉ាកុកបាទក៏គាត់ចូលរួមចំនួន50ដុល្លារដែរបាទអញ្ចឹងឃើញថាឱកាសនេះមានចំនួន100ដុល្លារបងណាបាទដែលគាត់នោះនៅផេនសវិញ្ញាបាទអញ្ចឹងសូមបងទទួលយកលក្ខបការ100ដុល្លារនេះបាទជាសកម្មការរបស់បងស្រីចក្រធរបាទជួយរបស់បងពិសិដ្ឋ100ដុល្លារបាទហើយបងនិយាយបញ្ញាខ្លាមអរគុណទៅកាន់ម្ចាស់ជំនួយហ្នឹងបងបាទបាទបងសុខចិត្តទេបងបាទគឺតាម100ដុល្លារគឺច្រើនដែរជួយបានដោះស្រាយជីវភាពបងបានច្រើនណាបាទជាពិសេសដែលលឺថាបងប្រុសខ្ញុំទៅធ្វើរទេសនេះអត់ថវិកាឡើង40 50ដុល្លារហើយឥឡូវបានមកវិញហ្នឹងបងណាវិញសំទុកវិញគឺបងសំទុកឥឡូវបានចាំជាដូចនេះបងណាសំបាទបាទអរបាទបាទអញ្ចឹងលោកអ៊ំវ៉ាន់អ៊ីនវ៉ាន់អ៊ីននឹងលោកអ៊ំប្រុសសុផនលឹកលឹកបាទលឹកនៅទីក្រុងវ៉ាទីក្រុងរដ្ឋវ៉ាស៊ីនតោនស្ទេតបាទទីក្រុងខាកូម៉ាខាកូម៉ាណាបាទហើយសហរដ្ឋអាមេរិកគាត់បានមកជួយមកផ្ទាល់តែម្ដងហើយទទួលយកបឋមបងប្រុសព្រមពិសិដ្ឋដែរបាទតែគាត់មានចិត្តអាណិតអាសូរបាទមកជួយមកគាត់ជួយបាទអញ្ចឹងលោកអ៊ំវ៉ាន់អិនបានបានអ៊ីនបាទនឹងលោកអ៊ំសតសខនលឹកលឹកបាទតែគាត់រស់នៅវ៉ាស៊ីនតោនហើយគាត់អញ្ជើញមកផ្ទាល់តែម្ដងបងប្រុសមីងបាទហើយគាត់មានចិត្តអត់ទៅទៅកាន់បងប្រុសព្រមពិសិដ្ឋគាត់បង្កប់បងប្រុសចំនួន200ដុល្លារបាទ200ដុល្លារបន្ថែមទៀតបាទដើម្បីឲ្យទុកទៅធ្វើជាដើមទុនសบายចិត្តទេបងអូនអរគុណបាទអញ្ចឹងអ៊ំអ៊ំសូមជូនគោលគោលជូនគាត់ហើយបងថ្លែងអរគុណគាត់ទៅអញ្ចឹងទីភ្នាក់បងឯងនឹងនឹងស្ដឹកទៅកំឡងបងឯងនឹងជោគជ័យហើយដល់ថាកំឡងបងឯងគឺចង់ចាប់ទីវិញណាបងចាប់ទីបាទទៅ1000ដុល្លារបងអាចចាប់បានអូខេហ្នឹងហើយអញ្ចឹងប៉ុន្តែគឺថាយើងអាចមានទឹកចិត្តទៅទៀតបងណាបាទហើយលោកអ៊ំក៏ប៉ុនមានចិត្តមេត្តាករណាចំពោះអ្នកបងសោយឲ្យគាត់ជួយនោះស្គាល់តែម្ដងបងអើយបាទហើយអរឡងគាត់ធ្លាប់តែញ៉ាតាមរយៈខ្ញុំតាមរយៈពុទ្ធៈអញ្ចឹងណាបាទហើយចឹងថ្ងៃនេះគឺគាត់មកផ្ទាល់តែម្ដងបាទហើយខ្ញុំក៏សូមគោរពអរគុណដល់អ៊ំបាទគាត់ចិត្តអាណិតអាសូរមកដល់អ្នកស្រីក្របាទអ្នកទីតលបាក់ដូចជាបងប្រុសព្រមពិសិដ្ឋនេះជាដើមខ្ញុំសូមគោរពអរគុណដែលជួយអ្នកផលដល់អ៊ំផងបាទទទួលយកបាទនឹងខ្ញុំក៏សូមគោរពអរគុណម្ដងទៀតបាទប្រកាន់ម្ចាស់អូនអរគុណនៃថាវិការដែលជំនួយជួយទៅដល់បងប្រុសព្រមពិសិដ្ឋ100ដុល្លារនេះគឺអ្នកមីងបងស្រីរុំបាទនិងស្វាមីឈ្មោះម៉ៃបាទ
ដែលពួកគាត់នោះទៅផេនសវិញជួចំនួន50ដុល្លារជួយទៅរកបងប្រុសនិងបងស្រីសរិញ្ញាសុខដែលគាត់នោះនៅផេនសវិញដូចនេះគាត់ចំនួន50ដុល្លារបាទដើម្បីឲ្យបងប្រុសមានដំណោះស្រាយតែខ្ញុំបាទនឹងអ៊ំស្រីវ៉ាន់ទីនបាទចំនួន200ដុល្លារបាទហើយនឹងលោកអ៊ំសុផនលឹកបាទតែពួកគាត់នោះនៅសហរដ្ឋអាមេរិកដូចនេះហើយឃើញថាតាមការសរុបនោះគឺបាន300ដុល្លារហើយចឹងបានបងប្រុសគាត់មានសំខាន់ខ្លះហើយបាទបាទអាចទេបងបាទហើយអាចធ្វើទៅអាចសន្សំនឹងថាបកាដែលបងចង់ធ្វើអត់ទេបាទសន្សំសន្សំយ៉ាងណាចឹងខ្ញុំនឹងសង្ឃឹមថាបងធ្វើបានទេតែគាត់មកបងចង់មើលភាពជោគជ័យបងណាខ្ញុំសង្ឃឹមថាចឹងណាបងចម្រើនទៅមុខទៅពួកខ្ញុំសុបាយចិត្តសុបាយចិត្តមែនទេព្រោះថាឃើញបងមានជីវភាពដូចគេហើយពុកម៉ែបងប្អូនឯងទៅគុំគាត់អាណត្តិសោចឹងហើយដល់ឡែកគឺគាត់តាមរកបងដូចជាខ្ញុំតាមរកឯងពីមុនតាមរកឃើញដើម្បីឲ្យជួយតាមការបងដើម្បីឲ្យបានដោះស្រាយទុកមួយចំនួនគុំបាទគាត់ចែកទៅលេខស្រីរបស់គាត់ដើម្បីឲ្យបានបងណាចឹងថាបងថានឹងជោគជ័យនឹងអ្វីដែលបងត្រូវការណាបងបាទអញ្ចឹងនៅទីបញ្ចប់នេះបាទខ្ញុំបានទទួលជូនអ្នកផលទៅម្ចាស់ចំនួនបាទម្ដងទៀតបាទតែមានបងស្រីបងប្រុសបាទតែបានឧបត្ថម្ភតាមរយៈខ្ញុំនិងអ៊ំស្រីដែលគាត់ជើញមកផ្ទាល់តែម្ដងបាទសូមជូនអ្នកផលទាំងអស់គ្នាបាទហើយសូមខ្ញុំបានទទួលបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិក៏ដូចជាទេវតាឆ្នាំថ្មីបាទសូមប្រទានកប្រទានជ័យបាទសិរីសួស្តីសុខភាពមង្គលបាទយើងយើងយូរនៅសុខភាពល្អនៅក្នុងជីវិតបានបាទតាមប្រចាំជំនួយទាំងអស់គ្នាផងបាទនឹងជាពិសេសសូមមកជួបពរជួបប្រទេសតែពុទ្ធពរទាំង4ប្រការបាទជួយយុវណាស់ខពលៈនិងបរិយាជីវៈសម្បីជួយទីឡើយបាទបាទខ្ញុំបាទពីតាក៏សូមស្វាមីស្វាមីរបស់គាត់គឺម៉ៃអញ្ចឹងខ្ញុំសូមប្រសិទ្ធពរប្រសិទ្ធជ័យសេរីសុខស្ដីទៅដល់ក្រុមគ្រួសាររបស់គាត់ទាំងអស់បាទជួបតលៀមជួបតជ័យជួបតសេរីសុខស្ដីសុភមង្គលក្រុមគ្រួសាររបស់វាជាឆ្នាយជាជួយកាយស្អាតផ្សេងផ្សេងផងដែរបាទហើយជាផ្សេងហ្នឹងគឺមានសុខភាពល្អអាយុយឺនយូរគ្រប់ក្រុមគ្រួសារហើយជាចុងក្រោយនេះខ្ញុំបាទទុតៈក៏សូមថ្លែងអំណរអរគុណទៅដល់ពុកម៉ែបងប្អូនពុកមីងដែលតែតាមដានទស្សនាបាទសិស្សគួរជ័យសេរីសុខស្ដីសម្រាប់គ្រប់គ្រងគ្រួសារផងបាទទីបញ្ចប់ខ្ញុំបាទគ្រូគុនសូមអរគុណគ្រូមីងកុមារបងប្អូនទាំងអស់គ្នាដែលចូលរួមសកម្មភាពនេះផងបាទសូមសុខភាពល្អទាំងអស់គ្នាបាទហើយខ្ញុំបាទទាំង3ទទួលអរគុណនិងសូមគោរពលាបាទបាទបងប្អូនទាំងអស់គ្នាក៏បានទស្សនានៅខ្សែភាពយន្តជីវិតពិតរបស់ប្អូនប្រុសព្រំពិសិដ្ឋហើយបាទគឺគាត់មានការតស៊ូព្រមទាំងមានជំងឺនៅ stroke ឬក៏លើសឈាមទៀតផងបាទ
ើយបើបងប្អូនទាំងអស់គ្នាបានទស្សនាហើយជក់ចិត្តមានគំនិតល្អចង់ជួយឧបត្ថម្ភទៅដល់គាត់ក៏សូមបងប្អូនទាំងអស់គ្នាទំនាក់ទំនងខ្ញុំបាទឆាកលីម៉ៃកូម៉ុកហើយលេខទូរស័ព្ទរបស់ខ្ញុំបាទ9806363734ហើយក៏អាចទំនាក់ទំនងទៅដល់ពូតៈគឺប្អូនប្រុសផែងសុភាពដែលរស់នៅឯប្រទេសកម្ពុជាគឺលេខទូរស័ព្ទរបស់គាត់បានដាក់នៅលើ screen នេះហើយបាទហើយមួយទៀតក៏អាចទំនាក់ទំនងប្អូនប្រុសគឺរាវុធគឺពូវុធបាទហើយ Facebook របស់គាត់គឺពូពូវុធវុធនិងលេខទូរស័ព្ទរបស់គាត់ដូចខ្ញុំបាទបានជម្រាបហើយដាក់នៅលើ screen នេះស្រេចបាទហើយក៏សូមថ្លែងអំណរគុណចំពោះទឹកចិត្តដ៏ថ្លៃថ្លាល្អក្រៃលែងចំពោះបងប្អូនទាំងអស់គ្នាដែលមានទឹកចិត្តមេត្តានិងករុណាជួយសង្គ្រោះនិងរំដោះនៅសេចក្តីទុក្ខគាត់កំពុងតែមានការលំបាកនៅក្នុងជីវិតខំរើបំរះពីភាពក្រីក្រលំអទៅដោយការមិនពេញចិត្តនៅក្នុងជីវិតនិងជំងឺពាត់រំពេញជីវិតរបស់គាត់ដែលបានជួយឧបត្ថម្ភជួយស្រាយនៅចំណងដែលស្រាយមិនបាននេះបាទខ្ញុំបាទមកក៏មកក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះគោលដៅដែលពួកយើងធ្វើគឺតែក្នុងការអណិតអាសូរគឺជួយរំលែកនូវសេចក្តីទុក្ខរបស់គាត់តាមលទ្ធភាពនិងសមត្ថភាពរបស់ពួកយើងអាចធ្វើបានហើយដែលមានសមត្ថភាពធំបំផុតនោះគឺមិនមែនជាខ្ញុំម្នាក់ឯងទេបាទក៏មិនមែនជាពូតៈមិនមែនជាពូវុតឬក៏បងវ៉ាន់អ៊ីនឬក៏បងបានពេញដែរបាទគឺយើងទាំងអស់គ្នាចែករំលែកបន្តិចម្នាក់បន្តិចម្នាក់នឹងអាចជួយរំលែកនៅសេចក្តីទុក្ខនិងរោគនៅពន្លឺឲ្យគាត់បានឃើញបានដើរប្រៀបដូចទៅពេលថ្ងៃអញ្ចឹងបាទឃើញផ្លូវនៃអនាគតនឹងបាននៅសេចក្តីសុខនឹងបាននៅជីវភាពធូរធារអាចចិញ្ចឹមកូនគាត់ទៅសាលារៀនបានខ្ពង់ខ្ពស់នោះក៏បំបត្តិនៅភាពក្រីក្រនោះក៏ជាការជួយមួយដ៏ឧត្តុង្គឧត្តមដែរបាទហើយខ្ញុំបាទម៉ៃកមុកបើមានកំហុសឆ្គងឬក៏ពុតៈពវត្តក៏សូមអព្យាស្រ័យហើយបងប្អូនថ្មីថ្មីចង់ជួយគ្រប់គ្រងក៏សូមជួយចុច Subscribe ម្នាក់មួយម្នាក់មួយហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងផងដើម្បីទទួលបាននូវខ្សែវីដេអូថ្មីថ្មីអំពី Channel របស់ពួកខ្ញុំបាទទាំងអស់គ្នាគឺ USKK Share ហើយនឹងពវត្តព្រមទាំង Channel របស់ពុតៈផងដែរបាទនៅដល់ទីបញ្ចប់ហើយបាទខ្ញុំបាទម៉ៃកមុកមកសំអល់ក៏សូមគោរពលាសូមបងប្អូនទាំងអស់គ្នារងចាំទស្សនានៅសកម្មភាពថ្មីថ្មីដែលបានធ្វើនៅឯមាតុប្រទេសរបស់យើងដោយពុវត្តហើយនឹងពុតៈបាទខ្ញុំបាទម៉ៃកមុកក៏សូមជុំរៀបលាបាទ